ខ្ញុំបានទួលកូនយកមកចិញ្ចឹមអស់រយៈពេល 5 ឆ្នាំមកហើយតាំងពីពីពាន់ប្រាំឆ្នាំមកពីនេះបាទខ្ញុំអរគុណព្រះអង្គដែលព្រះអង្គទានកូនខ្ញុំតាំងប្រាំនាក់នេះខ្ញុំសប្បាយចិត្តណាស់ដែលតាំងពីគាត់មកនៅជាមួយខ្ញុំទោះសពថ្ងៃនេះគាត់អត់មានដែរបកឬបញ្ហាឯដល់ពុកម្ដាយគាត់ចេះស្រឡាញ់បងប្អូន ហើយខ្ញុំមានកូនបង្កើតបីនាក់ចា៎ហើយគាត់រាល់ថ្ងៃគាត់ស្រឡាញ់គ្នាដូចបងប្អូនបង្កើតចា៎ទាំងកូនធัวទាំងកូនបង្កើតព្រះអង្គប្រទានពរសម្រាប់ខ្ញុំផងដែរដែលបានកូនមកចិញ្ចឹមទូលឥឡូវនេះថាខ្ញុំមានសេចក្តីសប្បាយចិត្តណាស់ហ្នឹងហើយ